យើងបន្តសិក្សាអនុគមដែលមានតម្រង់ប្រភាកនេះអនុគមនេះវាជា degree ទី2ឬទី1កណា degree ទី2ឬទី1តែងតែមានអសំតោតតែងតែមានអសំតោតឈរ1អសំតោតឈរ1គឺ x ស្មើនឹង2ពីព្រោះវាធ្វើឲ្យភាគបៃសោហើយនឹងមានអសំតោត trade មួយទៀតអសំតោត trade មួយទៀតគឺយើងត្រូវរកតាមរបៀបឲ្យបំបែកវាទៅជារៀងកាណូនិកអញ្ចឹងឥឡូវយើងមើលដែនកំណត់វា fx ហ្នឹងគេអាចគិតរេវាបានលើកឡើងតែ x ហ្នឹងខុសពី2កណ្ណា x ស្មើនឹង2มันអាចគិតរេវាបានទេអញ្ចឹងគេថាវាមានដែនកំណត់ពីណាទៅវាអាចយកពីអវិជ្ជមានទៅយកទៅរហូតដល់2អត់ដល់2ទេគៀក2ចង់សំដៅថាវាអាចអីវាអាចណែ2ដក2ដកចង់និយាយថាអត់ដល់2ទេគឺ 1.9999 អត់ដល់2ទេប៉ាអាចក្បែរ2គឺយើងប្រើសញ្ញា2ដកមានន័យថា 1.999ពីដកមិនមែនថាដកពីអវិជ្ជមានទេមិនមែនអវិជ្ជមានទេគឺវិជ្ជមានគឺ 1.999 អានេះ2បូកនេះគឺ 2.111 1 1 2.111 អញ្ចឹងទៅអញ្ចឹងតម្លៃនេះគឺតម្លៃលីមីតគឺវាអាច2តូចជាង2បន្តិចធំជាង2បន្តិចនេះជាតម្លៃលីមីតអញ្ចឹងឥឡូវដើម្បីរោលីមីតយើងដឹងថាក្នុងការរូលីមីតកាលណាចំពោះអានន្តនេះយើងយកភាគយកចែកភាគបែងដេក្រេនេះចែកទៅវាអាស្រ័យលើ x អញ្ចឹងកាលណា x ខិតរដអានន្តវាដអានន្ត x ខិតរបូកអានន្តបូកអានន្តយើងសេកាត់ទៅវាបានអញ្ចឹងឥឡូវយើងរូលីមីតកាលណា x ខិតរ2 យើងដឹងហើយកាលណា x ខិតរ2ភាគបែងនេះ0អានេះភាគបែងនេះ0អញ្ចឹងវាទៅជាអានន្តវាអាចទេវាអាចថាយើងបញ្ហាមួយថាកន្លែងនេះគឺយ៉ាងម៉េចខ្ញុំបញ្ជាក់ឡើងវិញម្ដងនេះកន្លែងនេះលំបាកកន្លែងនេះវាដកអានន្តឬបូកអានន្តឥឡូវយើងមើលកណា2កន្លែងនេះអី2វា4អានេះ2ទៀតវាដក4នឹងអានេះ2 5គុណនឹង2វា10វា0ណានេះកន្លែងនេះ0ណាចានេះបានអានេះគឺ2ការ៉េវា4អញ្ចឹងមានសល់4ចៃអីអានេះ2ដក2វា0ដោយសារថានេះតូចជាងតូចជាង2បន្តិចអញ្ចឹងតម្លៃនេះអវិជ្ជមាន0នេះ0អវិជ្ជមាន0អវិជ្ជមាន0អវិជ្ជមានយើងសេសញ្ញានេះតូចជាង0បន្តិចអញ្ចឹងអានេះខតរ៉ូអីខតរ៉ូយើងដឹងហើយ4ធំធៀបនឹងទៅនឹងនេះអន្តោជាង0អញ្ចឹងវាដឹងអានន្តហើយដឹងអានន្តហើយប៉ុន្តែវាយ៉ាងម៉េចវាដោះស្រាយសញ្ញាដកវាដកអានន្តដកអានន្តដោះស្រាយម៉េចនេះអានេះតោជាង0ខណៈតោជាង0ជាចំនួនអវិជ្ជមានហើយវាដកអានន្តអញ្ចឹងកន្លែងនេះគឺយើងដឹងថាដកអានន្តហើយដកអានន្តអញ្ចឹងកន្លែងនេះច្បាស់ជាបូកអានន្តហើយបូកអានន្តមកថាបូកអានន្តមកអំពីនេះកណៈ x ធំជាង2 2ដក2វា0ដែរវា0អីវាអាលើនៅ4ដដែលទេ4អានេះ0បូកគឺធំជាង0បន្តិចអញ្ចឹងវិជ្ជមានវាខិតរោបូកអានន្តបូកអានន្ត
ឹង limit របស់យើងគឺយ៉ាងនេះឯងប៉ុន្តែខ្ញុំមិនសេកាត់ x^2 x^2 អានន់ប៉ុន្តែកាលណាយើងសង់តារាងយកអានឹងមកដាក់ឲ្យបានជាក់លាក់អញ្ចឹងគេថាវាជាអសន្តោតឈោដើម្បីរកអសន្តោត trade គឺយើងសេរៀងតិយកាណូនិកសេរៀងកាណូនិកយើងថានេះជាអសន្តោតអានេះកាលណាបានរៀងកាណូនិកយើងថានេះជាអសន្តោត trade រៀងកាណូនិកមើលលំនាំនៃរៀនមុននឹងគេនិយាយប្រូអញ្ចឹងវាបានជាអសន្តោតអញ្ចឹងយើងមានអសន្តោតគឺ x ស្មើនឹង2 y ស្មើនឹង x + 3មានអន្តោ2ហើយចាត់ទុកថាយើងអាចជាអាចមានចំណុចពិសេសរបស់វាអន្តោតហើយនៅសល់ដល់រកកម្ពុលទេដើម្បីរកកម្ពុលយើងគណនា derivative គណនា derivative ទៅពលាតទៅ derivative វាអាស្រ័យទៅលើនេះអាស្រ័យទៅលើភាគយកអញ្ចឹងយើងឲ្យ derivative 0ទៅឲ្យ derivative 0ទៅពេលនោះយើងឲ្យកតានេះ0ទៅយើងមានរឹស x ស្មើនឹង0 x ស្មើនឹង4មានរឹស2ពេលនោះយើងអាចរក y ដើម្បីរកកម្ពស់រក y x ស្មើនឹង0ជំនួសចូលទៅគឺបាន0 0 0ទៅវាគឺ10ចែកនឹងដក2គឺដក5អញ្ចឹងយើងបានយើងរកទៅយើងរកបានកម្ពស់2អញ្ចឹងដល់ត្រង់កន្លែងនេះដល់ត្រង់ចំណុចនេះយើងបានអសន្តោតឈរ1នេះយើងបានអសន្តោត trade 1ហើយយើងបានកម្ពស់2នេះកម្ពស់2កម្ពស់នេះ x ស្មើនឹង0 y ស្មើនឹង -5 x ស្មើនឹង4 y ស្មើនឹង3យើងបានប្រប៉ុណ្ណឹងយើងអាចយើងស្គាល់កម្ពស់ស្គាល់អសន្តោតឈរស្គាល់អសន្តោត trade យើងអាចសង graphic នឹងបានអញ្ចឹងយើងអាចសង graphic ក្នុងការសង graphic នេះយើងសង់យ៉ាងម៉េចនេះតារាងយើងមើលតារាងនេះយើងបានមកតារាងនេះខ្ញុំបានបញ្ជាក់ឲ្យគាត់ថាយើងមានទី1ទៅទី10អណ្ណនទៅអីដល់អណ្ណនទៅបូកអណ្ណន2នេះអត់យកទេដោយសារថាវាធ្វើឲ្យភាគបៃ0នេះជាកម្ពូលកម្ពូលយើងដាក់ទៅតាមហ្នឹងទៅមិនក៏ដាក់សញ្ញាបូកដោយសារថាត្រីធាសញ្ញា A នៅខាងក្រៅរឹសនេះអញ្ចឹងសញ្ញាទៅជា A កន្លែងនេះ limit យើងដាក់ឲ្យមើល limit យើងហៅគឺដាក់ឲ្យ limit នេះហៅគឺគេយកមកដាក់មកយើងដាក់មកអានគុំឡើងទៅកម្ពូចុះវិញចុះទៅរកកម្ពូហើយដើម្បីសង់ graphic កម្ពូងាយទេគឺដំបូងបំផុតនេះវាឡើងឯងឡើងពីអសន្តោត trade ដែរឡើងទៅរកកម្ពូនេះកម្ពូនេះគឺ x ស្មើនឹង0 y ស្មើនឹង15នេះជាកម្ពូអញ្ចឹងវាឡើងដល់កម្ពូចុះវិញហ៎ចុះទៅរកអីចុះរកនេះចុះមករកនេះនេះ2ហ្នឹងគឺអាសំតោតហើយអាសំតោតឈោយ៉ាងម៉េចដល់អណ្ណណែអាមកឈោដល់អណ្ណកន្លែងនេះហៅដល់អណ្ណអាសំតោតឈោដល់អណ្ណត្រង់នេះអញ្ចឹងវាចុះមកដល់នេះអញ្ចឹងយើងបានធៀងមួយទៀតគឺវាចុះពីណាមកចុះពីអសន្តោតឈោត្រង់អីបូកអណ្ណនេះអសន្តោតឈោបូកអណ្ណបូកអណ្ណគឺនៅផ្នែកបូកអណ្ណគឺនៅផ្នែកបូកនេះកន្លែងនេះកន្លែង0ណាកន្លែងនេះកន្លែង0អញ្ចឹងវាចុះមកណាចុះមករកកម្ពូលហើយឃើញទេចុះមកកម្ពូលវាចុះមករកកម្ពូលចុះហើយវាអត់មានចុះរហូតទេវាឡើងវិញរាងទៅរោអីឡើងទៅរោអាសន្តោតឡើងទៅរោអាសន្តោតណែក៏ទេនេះជាកម្ពូលនេះជាកម្ពូលជាបានកម្ពូលកម្ពូលមានបាសញ្ញាកម្ពូលនេះកម្ពូលកម្ពូលយឺនកម្ពូល2កម្ពូល2ក
កណាមានកំពូលវាឡើងទៅដល់កំពូលចុះវិញអានេះចុះមកកំពូលឡើងវិញនេះគឺដើម្បីសង់ក្រាហ្វិកនៃអនុគមដូចក្រេទី2លើទី1គឺគេសង់អសន្តោតឈោសង់អសន្តោតត្រេតសង់កំពូលហើយគេគូសទៅតាមតារាងតាមដេរីវេឡើងចុះអីក៏គូសតាមហ្នឹង